អេចោលមិនដែរទោះគាត់ខ្លួនឯងចោលទេអាចុយមិនដែរ បងប្រុសម្នាក់គឺត្រូវម្ចាស់ផ្ទះជួលផ្ទះកំភ្លៀងចំនួន2កំភ្លៀងហើយនឹងមួយជើងកញ្ចឹងកដោយសារតែម្ចាស់ផ្ទះហ្នឹងគឺមានអ្នកជួលផ្ទះប្រាប់ថាបងប្រុសខាងលើធ្វើសកម្មភាពបាទផ្លោះលបងចូលក្នុងផ្ទះគេតែបងប្រុសក៏បាននិយាយថាគាត់ចូលក្នុងផ្ទះហ្នឹងដើម្បីទៅរកជនសង្ស័យម្នាក់ទៀតដែលបានធ្វើសកម្មភាពលួចម៉ូតូគាត់អូឡើងទាំង បាទឡើងគេខ្ញុំទៅក្រោយ ឡើងទេគេ អត់ទេជំរឿនខ្ញុំបញ្ញាសិនណា បាទ អឺ អាចចង់ហៅអ្នកខ្សែមកប៉ុន្មានអ្នកក៏បានហៅបលីមកក៏បានដែរ បាទ ទេ បាទឥឡូវឥឡូវនិយាយមួយដំបូងឡើយមិនដំបូងឡើយមិន ពីដំបូងឡើយមានប្អូនអ្នកអ្នកស្គាល់គ្នាខ្ញុំប្រាប់ថាឃើញអាមួយហ្នឹងវាឡើងទៅលើហ្នឹងហើយមិនលបងខ្ពស់លងខ្ពស់ត្រឹមនេះហ្នឹង អើមកជង្គង់ហ្នឹងនេះ បាទហើយបន្ទាប់មកក៏ខ្ញុំថាខ្ញុំឡើងទៅហើយក៏ខ្ញុំឡើងទៅតែឯងហើយខ្ញុំឡើងទៅគ្នា3នាក់ឡើងទៅគ្រាន់តែមើលខាងខាងក្រៅហ្នឹងអត់ឃើញក៏ខ្ញុំចុះមកវិញចុះវិញធម្មតាហើយម្លងមកមកមួយអាទិត្យបន្ទាប់ពីមួយអាទិត្យមកហើយមិញហ្នឹងប្អូនខ្ញុំប្រាប់ថាគាត់រគាត់រគាត់គាត់រខ្ញុំហើយបន្ទាប់មកក៏ខ្ញុំក៏ខ្ញុំមកជួបគាត់អត់តបាននិយាយមួយម៉ាត់ បងបងយើងអត់សល់បើកេះវិញមើល អត់ឡើងទៅអីពេលហ្នឹង កាមេរ៉ា ឡើងទៅមានអ្នកប្រាប់ខ្ញុំថាឃើញគាត់ឃើញអាមួយដែលលួចម៉ូតូខ្ញុំឡើងទៅលើហ្នឹង អូ អ្នកអ្នកលុនតោហើយហ្នឹងកាក់ស្គាល់ទេហាញទេ បាទ យល់អត់ឡើងខ្ញុំអត់មានគេស្គាល់ហើយមិនទេឡើង បាយដើមមិញបាយស្លាប់2ម៉ោងមែនអត់លើបាយញ៉ាំបាយស្លាប់2ម៉ោងមែន ស្លាប់2ម៉ោងមែន ទៅប្រឡោះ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 ប៉ុណ្ណឹងថាកពូនេះនេះប្រឡោះនេះលបងកពូមកជង្គង់នេះ បងតែថាភ្លើក្រោយគឺចាក់ដីធ្វើត្រង់បាល់ចឹងលបងខ្ញុំរៀងទៀបអីទៅប្រឡោះចូលយើងចូលតែហ្នឹងនេះលបងយើងហ្នឹងហើយ ចុះគេថាឡើងទៅរកអ្នកលួចម៉ូតូលួចអីមិន ហើយបងពួកអាលើម៉ូតូវាហ្នឹងអត់មាននៅកេះខ្ញុំទេនៅកេះខ្ញុំខ្ញុំចាប់យាយវាបាត់ហើយហើយឥឡូវសួរអ្នកផ្ទះចូលហ្នឹងគេស្គាល់វាអត់ខ្ញុំមានថាស្អីគ្រប់គ្រាន់ហ្មង ឥឡូវគេធ្វើបាត់អីខ្លះបងឥឡូវធ្វើបាត់អីខ្លះ អត់មានបាត់អីទេហើយក៏វាបងចូលផ្ទះខ្ញុំហើយវាមានដល់ប្រាប់ខ្ញុំអត់មានសុំការញ៉ាំវាប្រាប់តែស្មានចៅបងហើយអត់ បើពេលដែលខ្ញុំមកខ្ញុំមកហ្នឹងឡើយណាមកនិយាយនេះហើយក៏ខ្ញុំមកសុំទោសគាត់ដែរហើយខ្ញុំអត់បាននិយាយមួយម៉ាត់ហើយគាត់មកផ្ទះខ្ញុំពីរកភ្លៀងហើយគាត់ទាត់ខ្ញុំមកជើងកញ្ចឹងកទៅអាមួយដែលលួចម៉ូតូហ្នឹងវាឡើងតាមផ្លូវក្រោយហើយលបងអាខ្ពស់ខ្ពស់នេះ អេតែគេយកប្រឡប់អូនលបង អត់ទេខ្ញុំឡើងមិនឡើងពេលយប់មកពេលថ្ងៃទៀត ទៅឥឡូវទៅគិតមើលសិនណាផឹកឡើងចាំមើលមិនដាក់វាបណ្ដឹងឬមើលក៏អត់ដែរ វាមិនដឹងឡើយអញទៅស្គាល់អញទៅទួឲ្យ4ម៉ោង បាទ អូខេបងអូខេចាំផឹកបាទ ហ្នឹងហើយ ដាក់មក ចាំពេលផឹកខ្ញុំទៅដាក់បង ផឹកដាក់ពេលដឹងណា បាទ បាទ ពីកភ្លៀងចំណាមើល ពីរកភ្លៀងហើយមកជើងកញ្ចឹងកកន្លែងនេះ ចុចអូ វាមកជើងទៀត បាទ មកជើងកញ្ចឹងក ហ្នឹងហើយបងឥឡូវដល់ស្រាសិនណាឥឡូវយើងគិតមើលសិនទៅថាត្រូវដាក់វាបណ្ដឹងឬមើលយ៉ាងណារឿងរ៉ាវទាំងអស់នេះការយល់ច្រឡំដោយសារតែមានប្អូនប្រុសម្នាក់នេះធ្វើការឡើងទៅលើផ្ទះគេហ្នឹងគឺប្រហែលជាមួយអាទិត្យមុនបាទក៏ឡើងទៅរកថាមានជនសង្ស័យដែលលួចម៉ូតូគាត់ហ្នឹងគឺនៅខាងលើផ្ទះហ្នឹងហើយក៏គាត់បានសុំការអនុញ្ញាតពីម្ចាស់ផ្ទះទេផ្លោះលបងក៏គឺឡើងទៅលើផ្ទះគេហើយបន្ទាប់មកក៏កអ្នកនៅជួលបន្ទប់ហ្នឹងគឺឃើញឃើញហើយក៏បានទៅប្រាប់ម្ចាស់ផ្ទះតែម្ចាស់ផ្ទះរកអត់ទាន់ឃើញទេហើយក៏ក្នុងថ្ងៃនេះយប់ហ្នឹងត្រូវតែថ្ងៃទី28នេះគឺឃើញបងប្អូនគឺនៅម្ដុំម្ដុំហ្នឹងហើយក៏ម្ចាស់ផ្ទះហ្នឹងហៅមកនិយាយហៅមកចរចាទៅបាទក៏ផ្ទុះទៅពីសម្ដីក៏ក៏ដូចជាបាទបញ្ចេញទៅហឹង្សាបាទផ្ទះទៅលើបងប្រុសហ្នឹងចំនួន2ដៃហើយក៏មានម្នាក់ទៀតមកទាត់គាត់មកជើងចំកញ្ចឹងកប្រិមជន ទឹកពិសាហាយថិចដើម្បីសុខភាពលោកអ្នក ក្រុមនឹងជម្រាបសួរបងប្អូនប្រិយមិត្តដែលយមតាមដានរាល់ការផ្សាយរបស់អង្គភាព TP News ទីគ្រប់នៅគណៈវេលាម៉ោង5ទៀបភ្លឺត្រូវនៅថ្ងៃទី28ខែកក្កដាឆ្នាំ2026ខ្ញុំបាទមីសដូចរួមនឹងអង្គភាព TP News កំពុងតែមានវត្តមាននៅតាមបណ្ដោយផ្លូវវែងស្រេងដែលមានមូលដ្ឋាននៅសង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញដែលយើងទទួលបានករណីគឺមានប្អូនប្រុសម្នាក់គឺត្រូវម្ចាស់ផ្ទះជួលគឺធ្វើការផ្ទះកំភ្លៀងចំនួន2កំភ្លៀងហើយនឹងមួយជើងកញ្ចឹងកដោយសារតែម្ចាស់ផ្ទះហ្នឹងគឺមានអ្នកជួលផ្ទះប្រាប់ថាប្អូនប្រុសខាងលើធ្វើសកម្មភាពបាទផ្លោះលបងចូលក្នុងផ្ទះគេតែបងប្រុសក៏បាននិយាយថាគាត់ចូលក្នុងផ្ទះហ្នឹងដើម្បីទៅរកជនសង្ស័យម្នាក់ទៀតដែលបានធ្វើសកម្មភាពលួចម៉ូតូគាត់អូឡើងទាំង បាទឡើងគេខ្ញុំទៅក្រោយ ទាំង ឡើងទេគេ អត់ទេជំរឿនខ្ញុំបញ្ញាសិនណា បាទ អឺ អាចចង់ហៅអ្នកខ្សែមកប៉ុន្មានអ្នកក៏បានហៅបលីមកក៏បានដែរ បាទ ទេ បាយស្មា បាទឥឡូវឥឡូវនិយាយមួយដំបូងឡើយមិនដំបូងឡើយមិន ពីដំបូងឡើយមានប្អូនអ្នកអ្នកស្គាល់គ្នាខ្ញុំប្រាប់ថាឃើញអាមួយហ្នឹងវាឡើងទៅលើហ្នឹង បាទ ហើយមិនលបងខ្ពស់លងខ្ពស់ត្រឹមនេះហ្នឹង អើមកជង្គង់ហ្នឹងនេះ បាទហើយបន្ទាប់មកក៏ខ្ញុំថាខ្ញុំឡើងទៅហើយក៏ខ្ញុំឡើងទៅតែឯងហើយខ្ញុំឡើងទៅគ្នា3នាក់ឡើងទៅគ្រាន់តែមើលខាងខាងក្រៅហ្នឹងអត់ឃើញក៏ខ្ញុំចុះមកវិញចុះវិញធម្មតាហើយម្លងមកមកមួយអាទិត្យបន្ទាប់ពីមួយអាទិត្យមកហើយមិញហ្នឹងប្អូនខ្ញុំប្រាប់ថាគាត់រគាត់រគាត់គាត់រខ្ញុំហើយបន្ទាប់មកក៏ខ្ញុំក៏ ក៏ខ្ញុំមកជួបគាត់អត់តបាននិយាយមួយម៉ាត់ បងនេះបងយើងអត់សល់បើកចេះតិចមើល អត់ឯងឡើងទៅអីពេលហ្នឹង កាមេរ៉ា ឡើងទៅមានអ្នកប្រាប់ខ្ញុំថាឃើញគាត់ឃើញអាមួយដែលលួចម៉ូតូខ្ញុំឡើងទៅលើហ្នឹង អូឡើងទៅរហូតទេ អ្នកលុនតោហើយហ្នឹងគេស្គាល់ទេហាញ់ទេ បាទ យល់អត់ ឡើយខ្ញុំចង់ អត់មានគេស្គាល់ហាញហើយមិនទេឡើង បាយដើមមិនបាយស្លាប់2ម៉ោងមែនអត់លើបាយញ៉ាំបាយស្លាប់2ម៉ោងមែន ស្លាប់2ម៉ោងមែន ទៅប្រឡោះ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 ប៉ុណ្ណឹងថាកពូនេះទេប្រឡោះនេះលបងកពូមកចង្គង់នេះ បងតែថាផ្លូវក្រោយចាក់ដីទៅឡើងបាល់ចឹងលបងខ្ញុំរៀងទៀបអីចឹងប្រឡោះចូលយើងចូលតែអាហ្នឹងនេះលបងយើងហ្នឹងហើយ ចុះគេថាឡើងទៅរហអ្នកលួចម៉ូតូលួចអីមិន ហើយបងពួកអាលើម៉ូតូវាហ្នឹងអត់មាននៅចេះខ្ញុំទេបើនៅចេះខ្ញុំខ្ញុំចាប់យាយវាបាត់ហើយហើយឥឡូវសួរអ្នកចេះចូលហ្នឹងគេស្គាល់វាអត់ខ្ញុំមានថាស្អីគ្រប់គ្រាន់ហ្មង ឥឡូវគាត់បាត់អីខ្លះបងឥឡូវធ្វើបាត់អីខ្លះ អត់មានបាត់អីទេហើយក៏វាបងចូលទេខ្ញុំហើយវាមានដល់ប្រាប់ខ្ញុំអត់មានសុំការញ៉ាំវាប្រាប់តែស្មានចៅបងហើយអត់មកវាហ៊ានកប់ទុកគេបានវានិយាយចឹងហើយយល់អត់ហេចោលមិនដែរទួស្គាល់អាខ្លួនឯងចោលទេអាចុយមិនដែរ បើពេលដែលខ្ញុំមកខ្ញុំមកហ្នឹងឡើយណាមកនិយាយនេះហើយក៏ខ្ញុំមកសុំទោសគាត់ដែរហើយខ្ញុំអត់បាននិយាយមួយម៉ាត់ហើយគាត់មកផ្ទះខ្ញុំពីរកភ្លៀងហើយគាត់ទាត់ខ្ញុំមកជើងកញ្ចឹងកទៅអាមួយដែលលួចម៉ូតូហ្នឹងវាឡើងតាមផ្លូវក្រោយហើយលបងអាខ្ពស់ខ្ពស់នេះ អេតែគេយកប្រឡប់អូនលបង អត់ទេខ្ញុំឡើងមិនឡើងពេលយប់មកពេលថ្ងៃទៀត តែគាត់ថាពេលពេលហ្នឹងគាត់និយាយថាគាត់ឡើងទៅរកគ្នាគាត់តែខ្ញុំនិយាយថាខ្ញុំសុខគាត់ ឡើងទៅរកអាមួយដែលលួចម៉ូតូខ្ញុំទេអត់មានឡើងរកគ្នាខ្ញុំទេអត់គាត់មានគ្នានៅស្គាល់នៅហ្នឹងដែរ គាត់ដែរបងតែណាដូចបាយនិយាយថាឡើងរកគ្នាគាត់តែតុំពេញហីបាយយល់អត់គេជួលជួលប្រចាំខែគឺពេញហី ឥឡូវចេះឥឡូវអាចសម្របសម្រួលឲ្យបានទេប៉ុណ្ណឹងឬក៏ត្រូវតែដាក់ពាក្យប៉ុណ្ណឹង ចាំពេលផឹកបងពេលផឹកខ្ញុំទៅ គិតមើលសិនណា ចាំពេលផឹកបងព្រោះដោយសារបើនិយាយធម្មតាអីផ្ទះខ្ញុំពីរកភ្លៀងហើយទាត់មកជើងកញ្ចឹងកទៀតឡើងសើមិញបង ផ្ទះនេះផ្ទះនេះនេះ អត់ទេកភ្លៀងទាំងសងខាងតែ សងខាងហ្នឹង បាទហើយប៉ុន្តែសំខាន់មកជើងចុងក្រោយក្រោយទៅហ្នឹងឡើងសើឡើងខ្ញុំអង្គុយហ្នឹង ម្នាក់ណាអ្នកតត បងនេះផ្ទះខ្ញុំពីរកភ្លៀងបងមួយដងអាវនេះហើយគ្នាគាត់ម្នាក់ទៀតពាក់អាវយ៉ាងប្រផេះបងហ្នឹងអ្នកតតខ្ញុំមកជើងកញ្ចឹងកទៀត ទៅចឹងកបងបាទ បាទបងគាត់វាញ់បាត់អីគេខ្លះចឹង បើយើង អឺឥឡូវទៅគិតមើលសិនណាផឹកឡើងចាំមើលមិនដាក់វាបណ្ដឹងឬមួយក៏អត់ដែរ វាមិនដឹងឡើយអញទៅស្គាល់អញទៅទួ24ម៉ោង បាទ អូខេបងអូខេចាំផឹកបាទ ហ្នឹងហើយ ចាំពេលផឹកខ្ញុំទៅដាក់បង ដាក់ពាក្យដឹងណា បាទ បាទ ពីកភ្លៀងចំណាមើល ពីរកភ្លៀងហើយមកជើងកញ្ចឹងកកន្លែងនេះ ចុចអូ ភ្លៀងមកជើងទៀត បាទ មកជើងកញ្ចឹងក ហ្នឹងហើយបងឥឡូវដល់ស្រាសិនណាឥឡូវយើងគិតមើលសិនទៅថាត្រូវដាក់វាបណ្ដឹងឬមួយក៏យ៉ាងណារឿងរ៉ាវទាំងអស់នេះការយល់ច្រឡំដោយសារតែមានប្អូនប្រុសម្នាក់នេះធ្វើការឡើងទៅលើផ្ទះគេហ្នឹងគឺប្រហែលជាមួយអាទិត្យមុនបាទក៏ឡើងទៅរកថាមានជនសង្ស័យដែលលួចម៉ូតូគាត់ហ្នឹងគឺនៅខាងលើផ្ទះហ្នឹងហើយក៏គាត់បានសុំការអនុញ្ញាតពីម្ចាស់ផ្ទះទេផ្លោះលបងក៏គឺឡើងទៅលើផ្ទះគេហើយបន្ទាប់មកក៏កអ្នកនៅជួបបន្ទប់ហ្នឹងគឺឃើញហើយក៏បានទៅប្រាប់ម្ចាស់ផ្ទះតែម្ចាស់ផ្ទះរកអត់ទាន់ឃើញទេហើយក៏ក្នុងថ្ងៃនេះយប់ហ្នឹងត្រូវតែថ្ងៃទី28នេះគឺឃើញបងប្អូនគឺនៅម្ដុំម្ដុំហ្នឹងហើយក៏ម្ចាស់ផ្ទះហ្នឹងហៅមកនិយាយហៅមកចរចាទៅបាទក៏ផ្ទុះទៅពីសម្ដីក៏ដូចជាបាទបញ្ចេញទៅហឹង្សាបាទផ្ទះទៅលើបងប្រុសហ្នឹងចំនួន2ដៃហើយក៏មានម្នាក់ទៀតមកទាត់គាត់មកជើងចំកញ្ចឹងកប្រិមជនគឺរឿងរ៉ាវទាំងអស់នេះខាងម្ចាស់ផ្ទះថាបើសិនជាបងប្រុសដាក់ពីប្តឹងគាត់នឹងប្តឹងដែរពីបត់ឡើងផ្ទះគាត់គ្មានការអនុញ្ញាតគាត់ចោទថាជាចោលទៅប្រិមជនបាទឥឡូវរឿងរ៉ាវទាំងអស់នេះបងប្រុសថាព្រឹកឡើងគាត់នឹងទៅដាក់ពីប្តឹងដើម្បីឲ្យស្វែងរកយុត្តិធម៌ដោយសារតែម្ចាស់ផ្ទះខាងលើគឺធ្វើការផ្ទះកំលៀងទៅលើគាត់ពីកំលៀងហើយនឹងមួយជើងកញ្ចឹងកឥឡូវរឿងរ៉ាវទាំងអស់នេះយើងនឹងទុកឲ្យបងប្រុសទៅដាក់ពីប្តឹងដើម្បីឲ្យសមត្ថកិច្ចធ្វើការដោះស្រាយបន្ថែមទៀតប្រិជនអរគុណណាស់ប្រិយមិត្តដែលខំចំណាយពេលតាមដានទស្សនានេះគ្រាន់តែជាព័ត៌មានបឋមដែលខ្ញុំទទួលបានពីទីតាំងនិងកន្លែងកាត់ហេតុតែប៉ុណ្ណោះព័ត៌មានលម្អិតយ៉ាងណាទៀតធ្វើការអាប់ដេតពេលក្រោយនៅគណៈខ្ញុំបាទមីស្ដីរួមនឹងអង្គភាព TV News ក៏សូមអរគុណនិងសូមគោរពលា ស្រេកទឹកមែនញ៉ាំ High Tech វិញទឹកពិសា High Tech ដើម្បីសុខភាពលោកអ្នក